កេះនឹងស្មាក្រលែងមិនខ្មាស់អ្នកណាកុំខត់បងអីជីវ៉ាបន្តោយមួយខ្យល់ទៅណាឡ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 ាពូឈោធ្វើអ្វីមិនរកមានស្នេហ៍អ្នកណាក៏គេរំដែរហ៊ីបហបមិនជាមួយភ្លេងខ្មែរកុំចង់ធ្វើខ្លួនឯងអីណែដាច់សក់ដឹងតែរំវាយឡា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 មកដល់ទីនេះកុំធ្វើដូចលូនលីទំនួនមិនជាប់ពេលលឺតែមេឡូឌីអ្នកណាកំពុងសេតក៏ដឹកតែ happy មករំបាត់នេះឲ្យរំជួយបែធរណីអារីអារ៉ារ៉ារិទ្ធអរងអរងអរំកុំធ្វើលំលំមករំជាមួយអារីមករំលេងសប្បាយដូចញ៉ាំងនៅផាធីបើអ្នកចង់សាកមកសាកជាមួយមីបឹតបឹតថាបឹតបឹតថាបឹតបឹតថាបឹតថាបឹតថាបឹតបឹតថាបឹតថាបឹតថាបឹតបឹតដោយអត់តែយើរំលេងសបាយដូចញ៉ាំងនៅផាធីបើអ្នកចង់សាកមកសាកជាមួយមីបឹតបឹតថាបឹតបឹតថាបឹតបឹតថាបឹត